ហើយបាសញាក់ស្អាចត្រើត្រើត1000ករណីមិនតวนនឹងជូបមួយផងនៅពេលមុននេះរុនទៀបបាញ់យន្តហោះវិដាមក្រោយចាកចេញពីកោះភូកកឬក៏ឈ្មោះថាកោះត្រលអតីតករបស់ខ្មែរស្វាគមន៍ប្រិយមិត្តវិលមកកាន់នេតិបរមីនជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page Admin Standard បើសិនជាប្រិយមិត្តពេញចិត្តនឹងការផលិតជាវីដេអូថ្មីថ្មី បងប្អូន admin តាំងដាននោះសូមកុំភ្លេចចុចជាវឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងដីបុគ្គលិកសេវាកម្មនៅលើដីចំនួន2អ្នកបានរងរបួសបន្ទាប់ពីយន្តហោះរបស់ក្រុមហ៊ុនអាកាសចរណ៍ជាតិវៀតណាមត្រូវរន្ទះបាញ់ពេលចតនៅអាកាសយានដ្ឋានខណុងទីក្រុងហូជីមិញរន្ទះបាញ់យន្តហោះ Airbus A321 អររបស់ក្រុមហ៊ុនអាកាសចរណ៍ Vietnam Airlines នៅអាឯអាកាសយានដ្ឋានអន្តរជាតិឋានសុងណាត់ក្នុងទីក្រុងហូជីមិញនាម៉ោងប្រហែល7យប់ថ្ងៃច័ន្ទក្រឡើយពេលយន្តហោះបានចាក់ចេញពីកោះភូកកឬកោះត្រល់យន្តហោះនេះបានចតនៅអាកាសយានដ្ឋានខណៈអ្នកដំណើរបានចេញរួចអស់ហើយនៅពេលនោះមានភ្លៀងធ្លាក់ខ្លាំង ហើយបុគ្គលិកពីរនាក់របស់ក្រុមហ៊ុន Vietnam Airport Group Ba Zavi Company Limited Ba VIA GS ម្នាក់ដែលមានឈ្មោះថានិងដូច Ba Thi អាយុ53ឆ្នាំនិងម្នាក់ទៀតមានឈ្មោះថា Ho Cach Ba A អាយុ34ឆ្នាំកំពុងតែឈរនៅក្បែរយន្តហោះគណៈពួកគេត្រៀម សម្រាប់ជើងហោះហើរមួយទៀតអ្នករបੂទាំងពីរនាក់ត្រូវបានបញ្ជូនទៅកាន់មន្ទីរប៉ែតភ្លាមភ្លាមហើយយន្តហោះត្រូវបានផ្អាកប្រាន់តែបានការសម្រាប់ការងារជុសជុលបាទមិនធម្មតាទេបាទកម្រោកម្រោលឺហាប្រិមិតបាទនៅកម្រោលឺហាករណីនឹងទៀះបាញ់យន្តហោះបាទប្រិមិតណាបាទដូចខ្ញុំនិយាយយ៉ាងថា1000ករណីមិនតាន់នឹងមានមួយស្រួលផង បាននៅលើពិភពលោកនេះបាទក៏ប៉ុន្តែឥឡូវនេះគឺលើហើយបាទករណីរន្ទះបាញ់ណប្រិមត្តបាទករណីរន្ទះបាញ់អញ្ចឹងបងប្អូនទាំងអស់គ្នាតេកតងបានតំណឹងអត្តបតព័រមានប្រិមត្តចូលរូមបញ្ចេញមតិយោបល់ម្នាក់មួយផងឃើញថាបាទនេះពេលបច្ចុប្បន្ននេះស្អីក៏មានដែរប្រិមត្តអើយបានរន្ទះបាញ់យន្តហោះបាទ គាត់ផ្ល ্লাই ផ្ល ্লাই មែនទេបាទផ្ល ্লাই ផ្ល ্লাই មែនទេអាយុដែលមិនយើងមិនដឹកស្មារតីនោះគឺអាចអាចកើតមានឡើងបាទអាចកើតមានឡើងអញ្ចឹងតធតយើងអាចថាប៉ុនបរមៀនប្រិមិត្តក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយ admin standard សូមជម្រាបលា